សាជាថ្មីចូលស្តុកហើយសម្រាប់ Plus 32G 128G គ្រប់ម៉ូដែលគ្រប់ស៊េរីមាននៅហាងម៉ាញ់នេះតិចបាទ 32G បញ្ចុះតម្លៃជូនបងប្អូនទាំងអស់គ្នាសម្រាប់ប្រភេទរបានស្អាតជាមួយទឹកសុខគេម៉ាស៊ីននេះតម្លៃត្រឹមតែ $155ដល់$175ទៅនេះជូនបងប្អូនស្អាតតែម្ដងជាប្រភេទមកទឹកសុខគេស៊ីនទាំងសំបកទាំងទូទាំងអេក្រង់ទៅនេះជូនប្រម៉ូសិនពិសេសយើងខែមជូនដុំស៊ីនមួយស្គីនសងជាមួយនឹងកាសហើយទៅនេះបងប្អូនមួយខែបាទអាចសាកសួរបានជាមួយនឹងការបញ្ចុះតម្លៃម៉ាស៊ីនប្រើមិនក្ដៅសំបកទូស៊ីនមកទឹកសុខគេទៅនេះបងប្អូនសម្រាប់ការប្រើប្រាស់ហើយបងប្អូនក៏អាចសាកសួរបានសម្រាប់តម្លៃនេះហើយមានសេវាកម្មដឹកផ្ញើជូនបងប្អូនទាំងគ្នា25ខែក្រុងបាទក៏ដូចជានៅភ្នំពេញក៏យើងអាចដឹកជូនបងប្អូនទាំងគ្នាដែរហើយបងប្អូនទាំងគ្នាគ្លិក add Telegram នៅខាងក្រោមបាទមានដៃគូសហការបាទដូចជាបងប្រុសនៅខាងអង្គសោមតាកែវបាទហើយនឹងបាទនៅសាភេទវាបាទក៏ដូចជាបាទចែកសុកណាសានតិពោបាទក៏ដូចជាបងប្រុសបាទនៅបាត់ដំបងខេត្តនិងបាត់ដំបងស្រុកសំឡូតបាទសៀងហៃក៏អាចសាកសួរបងនៅរតនគិរីមណ្ឌលគិរីបាទបងលេងសុធាក៏អាចសាកសួរជាមួយនឹងការបញ្ចុះតម្លៃបន្ថែមបាទសម្រាប់ដៃគូសហការបន្ថែមទៀតបាទនៅខាងក្រោមពុកម៉ែបងប្អូនទាំងអស់គ្នាកុំភ្លេចបាទសួររកបាទសាខានៅទឹកខ្មៅផងបាទនៅខាងជើងស្តុកបាទប្រហែលជា150ម៉ែត្រទេបាទជាប់$23ក៏អាចសាកសួរដៃគូសហការនៅខាងក្រោមបាទជាមួយនឹងហាងម៉ាញេទិក5សាខានៅផ្លូវកម្មជាក្រោមក៏មានតម្លៃ special ជូននិងមានការថែមជូនដុំស៊ីន7 plus 32G 128G ចូលស្តុកហើយ promotion ត្រឹមតែ155 175ដុល្លារមានថែមជូនដុំស៊ីន skin សងជាមួយនឹងការបញ្ចុះតម្លៃជូនបងប្អូនទាំងអស់គ្នាព្រោះបាទដូចជាស្រេចអញ្ចឹងបងប្អូនទាំងអស់គ្នាអាចសាកសួរជាមួយនឹងតម្លៃនៅខាងក្រោមនេះបាទអញ្ចឹងជុំបិណ្ឌអាចសាកសួរជាមួយនឹងការបញ្ចុះតម្លៃសម្រាប់7 plus 32G ជួបគ្នានៅវីដេអូក្រោយទៀត